Discount ទៀតហើយ ណែលោកបញ្ចុះតម្លៃទៀតអា តម្លៃទៀតហើយ អីយ៉យបញ្ចុះ និយាយទៅចេះខ្ញុំចង់ប្រាប់បងប្អូនថាបើជ្រុលខាតហើយថ្ងៃហ្នឹងឲ្យខាតមួយថ្ងៃទៀតហ្មងពីព្រោះខ្ញុំលក់តែនៅក្នុងវីដេអូនេះតែប៉ុណ្ណោះចឹងបងប្អូនមុននឹងតម្លាក់លេខទូរស័ព្ទទីតាំងស្ដាប់ខ្ញុំសិន បាទសា ស្ដាប់ ក់សិន ពីអត្ថប្រយោជន៍សិន បាទ ស្ដាប់ពីប្រវត្តិឡាកាម៉ូសិន បាទ តែបងប្អូនខ្លះគាត់អត់ដែរបានប្រើ បាទ តែខ្ញុំជឿជាក់ថាបងប្អូនដឹងច្រើនខ្លាំងមែនតើថាឡាកាម៉ូរបស់ខ្ញុំផ្ទុះគ្រប់ត្រដោយសារគេ បាទ ផ្ទុះគ្រប់ត្រដោយសារសម្លេងជូនបុកឡាកាម៉ូនេះជាតួឯង បាទ ដោយសារអីផលិតផលនេះគឺខ្ញុំនាំចូលពីប្រទេសកូរ៉េ បាទ ហើយខ្ញុំជឿជាក់ថាបងប្អូនក៏បានដឹងបានឮដែរទោះជាបងប្អូនមិនបានប្រើប្រាស់ក៏ដោយ បាទ អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាសលេងជូនបុកឡាកាម៉ូនេះគឺឯកទេសព្យាបាលរាល់បញ្ហាដែលបងប្អូនកើតមុន បាទ រាល់បញ្ហាដែលបងប្អូនមុខឡើងទទួលរមាស់ បាទ អញ្ចឹងហើយខ្ញុំជឿជាក់ថាបងប្អូនពេលដែលប្រើប្រាស់ផលិតផលរបស់ខ្ញុំទៅគឺកាន់តែមានទំនុកចិត្តដោយសារឲ្យពីមាត់មួយទៅមាត់មួយហើយរយៈពេលដែលខ្ញុំទូនេះគឺរយៈពេល4ឆ្នាំនៅតែឈរជើងនៅលើទីផ្សារ បាទ អញ្ចឹងហើយខ្ញុំសុខចិត្តលក់នៅក្នុងការ live នេះខ្ញុំសុខចិត្តលក់នៅក្នុងវីដេអូនេះលក់តម្លៃកាន់តែ discount ជូនដល់បងប្អូនម្ដងទៀត វ៉ាវ មួយប្រអប់នេះ30ដុល្លារ បាទ UV ការពារកម្ដៅថ្ងៃដែលគុណភាពល្អខ្លាំងមែនទែនសាច់ម្សៅល្អសាច់ម្សៅ smooth តម្លៃ18ដុល្លារ បាទ foam លាងមុខតម្លៃ15ដុល្លារលាងមុខជាប្រចាំថ្ងៃធ្វើឲ្យស្បែកមុខរបស់យើងសបន្តិចម្ដងបន្តិចម្ដងហើយទន់រលោងភ្លឺ បាទ អញ្ចឹងមួយ set នេះខ្ញុំលក់ឲ្យជូនដល់បងប្អូនទាំងអស់គ្នាបងប្អូនអាចដាក់ set អក្សរ A លេខទូរស័ព្ទនិងទីតាំងតម្លៃត្រឹមតែ ត្រឹមតែបងប្អូន 30ដុល្លារតែប៉ុណ្ណោះ វ៉ាវពិសេសមែនតើ30ដុល្លារ កាន់តែពិសេសគឺ free សេវាដែរ បាទអូពីសេវាដឹកទៀតញាក់សាច់បងប្អូនគ្នា អញ្ចឹងឥឡូវ set នេះគឺជា set A បាទ មករាចេញ set B បាទអញ្ចឹង set B បងប្អូនទាំងគ្នាក៏ពិសេសដែរសម្រាប់ set B របស់យើងវិញសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខ allergy មុខសរសៃក្រហមបាទមុខស្ដើងមុខអីគឺបងប្អូនអាចប្រើប្រាស់ជាមួយនឹង set នេះបាន set នេះមានឈុតមុខបងប្អូនទាំងគ្នា night cream មួយជាមួយនឹងសេរ៉ូមលាងមុខមួយបាទសម្រាប់សេរ៉ូមលាបមុខហ្នឹងបងប្អូនទាំងគ្នាចំណុះ50 ml ជួយព្យាបាលរាល់បញ្ហាមុខបងប្អូនទាំងគ្នាគឺបានល្អខ្លាំងមែនតើហើយមួយឈុតនេះគឺតម្លៃ35ដុល្លារហើយជាមួយនឹង UV ការពារកម្ដៅថ្ងៃគឺបងប្អូន 18ដុល្លារ ដុល្លារជាមួយនឹង foam លាងមុខបាទ15ដុល្លារមួយ set នេះក៏លក់ជូនបងប្អូនទាំងគ្នាតម្លៃត្រឹមតែ 30 30ដុល្លារបាទ សាក់មិនត្រឹមតែប៉ុណ្ណោះ free សេវាដែរ បាទអូហូពិ ចឹង សេស set តែ គឺជា set B បាទ set នេះគឺជា set A ចឹង បាទ បងប្អូនកុំភ្លេចតម្លាក់លេខទូរស័ព្ទទីតាំងនៅក្នុងការ live នេះនៅក្នុងវីដេអូនេះគឺជាឱកាសមួយសម្រាប់បងប្អូនកាន់តែពិសេសហើយកាន់តែចំណេញទៀត ចឹងបងប្អូនគ្នាស្រឡាញ់ set A ដាក់ set A ស្រឡាញ់ set B ដាក់ set B បាទសម្រាប់បងប្អូនខ្ញុំមានបញ្ហាមុខមុនខ្លាំងបាទបើបើខុសជាច្រើនមិនតែត្រូវគឺបងប្អូនអាចជួបជាមួយស្លេកជុតមុខបាទ set A បានបងប្អូនគ្នាហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខស្ដើងសាច់ក្រហម allergy បាទមុខប្រើប្រាស់ផលិតផលជាតិកាក់ជាតិបកច្រើនហើយគឺបងប្អូនគ្នាអាចប្រើ set នេះបាន set នេះមាន night cream សេរ៉ូមលាបមុខជាមួយនឹងបាទ UV ការពារកម្ដៅថ្ងៃជាមួយនឹងបាទ foam លាងមុខគឺពិសេសមែនតើ និយាយពីប្រវត្តិសម្លេងជូនមុខឡាកាម៉ូឲ្យបងប្អូនស្ដាប់ បាទតោះ ចឹងខ្ញុំជឿជាក់ថាបងប្អូនកាន់តែមានទំនុកចិត្តទៀតសម្លេងជូនមុខឡាកាម៉ូនេះបងប្អូនអាចដឹងហើយថាមុខកាកាបងប្អូនខ្លះក៏គាត់ដឹងបងប្អូនខ្លះក៏គាត់មិនទាន់បានដឹងចឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យបានដឹងកាន់តែច្បាស់ បាទ ខ្ញុំមាន feedback ទៀតកាកាក៏ប្រើសម្លេងជូនមុខឡាកាម៉ូនេះដោយសារកាកាមុខមុនខ្លាំងមែនតើ បាទ មកប្រទេសអ្នកណាមិនដឹងថាកាកាឡើងមុនខ្លាំងខ្លាំងហើយឡើងមុនឡើងសាហាវតែដល់ពេលកាកាប្រើផលិតផលសម្លេងជូនមុខឡាកាម៉ូនេះប្រាប់តែស្រាប់តែកាកាគាត់បាត់មុនឈឹងមានអីសម្លេងជូនមុខឡាកាម៉ូផ្ទុះពីថ្ងៃហ្នឹងរហូតមកដល់ថ្ងៃនេះ វ៉ាវ ដោយសារអីបងប្អូនដឹងអត់គឺគេហៅថា feedback ពិតពិតហ្មង បាទ គឺមិនមែនថាអូមិនដឹងថារុំនឹងតាំងពីជំនាន់ណាឬក៏ចេះតែយកមកធ្វើ feedback ទេដោយសារកាកាគាត់គឺជាតារា TikTok បាទ ដោយសារកាកាអ្នកណាក៏ស្គាល់ដែរដោយសារកាកាគាត់ចេញវីដេអូរាល់ថ្ងៃអញ្ចឹងអ្នកណាមិនដឹងថាស្បែកមុខគាត់ឡើងមានបញ្ហាមុខមុនតែដល់តែពេលគាត់ប្រើសម្លេងជួយមុខឡើងកមុនហ្នឹងមុខគាត់បាត់មកដល់សប្តាហ៍ថ្ងៃមុខគាត់អត់មានឡើងមុនវិញទេណាបងប្អូនសូមបញ្ជាក់ណាមុខគាត់បាត់មកដល់សប្តាហ៍ថ្ងៃអញ្ចឹងសម្លេងជួយមុខឡើងកមុននេះគឺខ្ញុំនាំចូលពីប្រទេសកូរ៉េរូបមន្តសំចេញពីស្លឹកកញ្ចៀនរ៉ាញ់ទឹកស្លឹកកញ្ចៀនរ៉ាញ់ទឹកនេះគឺល្បីនៅប្រទេសកូរ៉េមែនតើគឺរូបមន្តមួយនេះអាចឯកទេសគឺព្យាបាលរាល់បញ្ហាដែលបងប្អូនឡើងមុន បាទ លាក់អាស៊ីឬក៏បងប្អូនឡើងទទួលរមាស់អីនៅលើស្បែកមុខអីគេគឺព្យាបាលបានល្អខ្លាំងមែនតើដូច្នេះហើយទៅសម្លេងជូនបុករបស់ខ្ញុំគឺមានតម្លៃថ្លៃជាងគេបន្តិច បាទ ក៏ប៉ុន្តែហ៊ានធានាលើគុណភាពខ្ញុំជឿជាក់ថាបងប្អូនចង់ចំណាយលុយផលិតផលណាដែលមានគុណភាពត្រូវអត់ប្រើកុំប្រើផលិតផលដែលប្រើឲ្យដូចមិនប្រើកុំប្រើផលិតផលណាឲ្យប្រើឲ្យអាចបំផ្លាញយើងទៅថ្ងៃក្រោយអញ្ចឹងមុននឹងបងប្អូនប្រើប្រាស់បងប្អូនពិចារណាឲ្យច្បាស់លាស់ថាគុណភាពផលិតផលរបស់គេនៅកម្រិតណា grade អីអញ្ចឹងពីមុនតម្លៃថ្លៃខ្លាំងមែនទែនដែលបងប្អូនខ្លះមិនហ៊ានប្រើ បាទ តែនៅក្នុងពេលនេះគឺជាឱកាសល្អល្អសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការប្រើប្រាស់សម្លេងជូនមុខឡាកាម៉ូដើម្បីថែរក្សាសម្រស់របស់យើងឲ្យកាន់តែស្អាត បាទ ដើម្បីព្យាបាលមុខបងប្អូនដែលកំពុងតែមានបញ្ហា បាទ អញ្ចឹងសម្លេងជូនមុខឡាកាម៉ូខ្ញុំនាំចូលពីប្រទេសកូរ៉េតម្លៃ30ដុល្លារខ្ញុំលក់ជាមួយនឹង UV ការពារកម្ដៅថ្ងៃការពារកម្ដៅថ្ងៃ18ដុល្លារ foam លាងមុខតម្លៃ 15ដុល្លារមួយ set A នេះគឺខ្ញុំលក់ជូនបងប្អូនត្រឹមតែ30ដុល្លារតែប៉ុណ្ណោះ។ វ៉ាវពិសេសមែនតើបងប្អូនទាំងគ្នា set នេះគឺមាន3មុខបាទតម្លៃ30ដុល្លារសំខាន់គឺ free សេវាដឹក free សេវាដឹកជញ្ជូនបងប្អូនខ្ញុំចូលថាខ្ញុំខាតប៉ុណ្ណា បាទ ខាតប៉ុណ្ណា បាទខាតមួយតង់ហើយឥឡូវ set នេះគឺខាតមួយតង់ទៀតបាទហើយសម្រាប់ set B បងប្អូនគ្នា set B គឺមាន night cream ជាមួយនឹង serum លាបមុខជាមួយនឹងបាទ UV ការពារកម្ដៅថ្ងៃនិង foam លាបមុខ set នេះតម្លៃក៏30ដុល្លារដូចគ្នាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន set A ដាក់ set A set B ដាក់ set B សំខាន់គឺពីរមុខហ្នឹងគឺfree សេវាដឹកដូចគ្នាបាទគឺសំ ហើយ ខាន់ តម្លៃគឺ30ដុល្លារតែប៉ុណ្ណោះ បាទ តែសូមបញ្ជាក់មានតែនៅក្នុងការ live នេះនិងក្នុងវីដេអូនេះតែប៉ុណ្ណោះ។ បាទប៉ុណ្ណោះបងប្អូន។ សូមមើល feedback ឥឡូវតិចទៀតខ្ញុំនឹងឲ្យខាងក្រុមការងាររបស់ខ្ញុំពេលដែល live ហើយខ្ញុំនឹងកាត់ឲ្យគេកាត់វីដេអូនេះកាត់ feedback ឲ្យបងប្អូនមើលសម្លេងជូនមុខឡាកាម៉ូនេះបងប្អូនមើល feedback បងប្អូននឹងឃើញជាក់ស្ដែងថាសម្លេងជូនមុខឡាកាម៉ូអ្នកដែលប្រើគឺមានបញ្ហាមុខមុនច្រើនមែនតើតែគាត់អាចជាបានដោយគាត់មុនដំបូងគាត់មិនមានទំនុកចិត្តថាគ្រាន់តែសម្លេងជូនមុខសោះអាចជាបានមុនបានដែរ បាទ គាត់តែសម្លេងជូនមុខសោះអាចជាបានរាល់បញ្ហាដែលគាត់ឡើងមានដែលគាត់មិនដែលមានទំនុកចិត្តថាខ្លួនឯងនឹងអាចជាបានជាដែរ បាទ មានអីដល់តែពេលអ្នកប្រើប្រាស់យកទៅប្រើជាបាជាមែនទើបឲ្យសម្លេងជូនបុកឡាកាម៉ូឈរជើងមកដល់សប្តាហ៍ថ្ងៃរយៈពេល4ឆ្នាំ បាទ4 អញ្ចឹងឲ្យបងប្អូនទាំងអស់គ្នាមើល feedback អតិថិជនដែលគាត់ប្រើប្រាស់នេះគឺបងប្អូននឹងដឹងថាគុណភាពផលិតផលរបស់ខ្ញុំល្អកម្រិតណា បាទ ហើយ feedback នេះគឺជា feedback ពិតប្រាកដទាំងអស់ feedback នេះគឺជា feedback ដែលអតិថិជនគាត់ប្រើប្រាស់ផ្ទាល់ បាទ អញ្ចឹងសម្លេងជូនមុខឡាកាម៉ូដែលខ្ញុំនាំចូលពីប្រទេសកូរ៉េនេះគឺតម្លៃថ្លៃរូបមន្តថ្លៃគឺនាំចូលពីប្រទេសកូរ៉េទៀតគុណភាពល្អគឺខ្ញុំលក់តម្លៃទូទៅតម្លៃ30ដុល្លារ បាទ តែនៅក្នុងពេលនេះខ្ញុំមិនលក់ឲ្យបងប្អូនតម្លៃធូរហើយមិនត្រឹមតែប៉ុណ្ណោះ UV ការពារកម្ដៅថ្ងៃខ្ញុំលក់ត្រឹមតែ18ដុល្លារ បាទ ហើយបន្តមកទៀត foam លាងមុខតម្លៃ15ដុល្លារក៏ប៉ុន្តែនៅក្នុងវីដេអូនេះគឺកាន់តែពិសេសបងប្អូនកាន់តែចំណេញហើយមានឱកាសក្នុងការប្រើប្រាស់ផលិតផលឡាកាម៉ូច្រើនមុខហើយចំណាយលុយតិចទៀត បាទ ចឹង set A នេះខ្ញុំលក់ជូនបងប្អូនត្រឹមតែ30ដុល្លារតែប៉ុណ្ណោះ វ៉ាវសំខាន់គឺ free សេវាដឹក សេវាដឹក បាទ ចំណេញកាន់តែចំណេញ។ បាទ។